ជំរាបសួរប្រិមិត្តរបស់ខ្ញុំបាទអេតមីនកូនបាឡាស៊ីបាទយើងខានជួបគ្នាយូរមកហើយនៅក្នុងការទស្សនាក៏ដូចជាការវិភាគបាទគួរប្រគួតសំខាន់ៗថ្ងៃនេះមកជួបខ្ញុំបាទទៀតហើយនៅក្នុងការប្រកួតពីរង្វាន់ UEFA Champions League ជើងទី2នោះគឺការប៉ះគ្នារវាងក្រុម Manchester City ជាមួយនឹងក្រុម RB Leipzig វេលាម៉ោង3រំឡងអាធ្រាត្របងប្អូនបាទមួយរយៈចុងក្រោយមកនេះបាទឃើញថាមានអ្នកខ្លះក៏សៀងបាទមានអ្នកខ្លះក៏សុបអញ្ចឹងគឺបាល់មូលមើលមិនឃើញទេបាទឥឡូវយើងកុំអោយខាតពេល យូរយើងចូលទៅដល់បាស៊ីចម្រើតកតងជាមួយនឹងប្រវត្តិប្រកួតបាទការប៉ះគ្នាបាទតារាងពិន្ទុរបស់ក្រុមមីខ៊ីអ៊ូម៉ាន់ឆេស្ទើរស៊ីនិងក្រុមអូប៊ីលីបស៊ីកយើងទៅនិយាយពីក្រុមមីខ៊ីអ៊ូម៉ាន់ឆេស្ទើរស៊ីមុនក្រុមមីខ៊ីអ៊ូក្រោមការដឹកនាំរបស់លោកពេបកូឌៀឡាបច្ចុប្បន្នពួកគេកំពុងតែឈរនៅលេខរៀងទី2នៅតារាងព្រីមៀរលីកដោយឆ្លងកាត់27ប្រកួតគឺពួកគេមាន61ពិន្ទុនៅក្នុងដៃចំណែកឯក្រុមអូប៊ីលីបស៊ីវិញនៅនៅបាដេសលីកាបច្ចុប្បន្នពួកគេកំពុងតែស្ថិតនៅល មើលប្រវត្តិប្រកួតរបស់ក្រុមទាំងពីរវិញម្ដងសម្រាប់ក្រុម Manchester City បាទមកដល់ពេលនេះឆ្លងកាត់5ប្រកួតកន្លងមកគឺពួកគេឈ្នះ4និងស្មើ1មិនទាន់ស្គាល់ពាក្យថាចាញ់នោះទេដោយចុងក្រោយគឺឈ្នះជាមួយក្រុម Crystal Palace ក្នុងលទ្ធផល0ទល់នឹង1ចំណែកក្រុម Oblivious វិញបាទ5ប្រកួតរបស់ពួកគេគឺឈ្នះ3ស្មើ1និងចាញ់1បាទចុងក្រោយគឺបាទយកឈ្នះទៅលើក្រុម Mongching Gala Bach ក្នុងលទ្ធផលហ្នឹងគឺ3ទល់នឹង0បាទច្រើនគួរសំរបស់គាត់ដែរបាទអញ្ចឹងនេះគឺជាប្រវត្តិប្រកួតរបស់ក្រុមទាំងពីរយើងទៅមើលពីប្រវត្តិប៉ះគ្នាវិញម្ដង បាទសម្រាប់ប្រវត្តិប៉ះគ្នា3ដងកន្លងមកនៅក្នុងពានរង្វាន់ UEFA Champions League ឃើញថាពួកគេគឺធ្លាប់ឈ្នះគ្នាម្នាក់ម្ដងហើយស្មើម្ដងតែម្ដងបាទចុងក្រោយគឺនៅក្នុងការប្រកួតពានរង្វាន់ UEFA Champions League រដូវកាលនេះឯងស្មើគ្នាមួយទៅមួយនៅក្នុងការប្រកួតជើងទី1អញ្ចឹងបើយើងនិយាយពីប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរมันមានអ្នកណាលឹះជើងអ្នកណានោះទេបាទថ្លឹងទៅគឺឃើញថាស្មើគ្នាល្អខ្លាំងមែនទែនតោះឥឡូវយើងចូលទៅដល់បាទតក្កតងជាមួយនឹងបញ្ហាកីឡាកររបួសបន្តិចទៅបងប្អូនព្រោះថា កាត់សម្គាល់នោះទេឯក្រុមបាអប៊ីលីស៊ីកវិញគឺមានក ලා ករសាវើបាគុនគូបាក ලා ករ피ទើបាអាហ្គាលស្គីបាក ලා ករទីម៉ូហើយនិងបាក ලා ករដាយឡូបានេះគឺជាក ලා ករដែលមានបញ្ហារបួសរបស់ក្រុមអប៊ីលីស៊ីកឥឡូវយើងមកដឹងអស់ហើយបាទាំងប្រវត្តិប្រកួតបាប្រវត្តិប៉ះគ្នារវាងក្រុមទាំងពីរតារាងនៅព្រីមៀរលីកក៏ដូចជានៅប៉ាន់ដេសលីកា បាទហើយតតងជាមួយនឹងបញ្ហារបូកក៏យើងដឹងហើយយើងចូលទៅដល់ក្រុម11នាក់ដំបងដែលយើងគិតថាមានវត្តមានសម្រាប់ក្រុមទាំងពីរវិញម្ដងយើងទៅនិយាយពីក្រុម મે ็คヒ يو Manchester City មុនបាទរសារតែ મે ็คヒ يو គឺជាក្រុមម្ចាស់ផ្ទះបាទថ្ងៃនេះអ្នកចាំទិញខ្ញុំគិតថាអាចមានកីឡាករបាទดิสัน मोरेസ് បាទខ្សែការពារគឺមានកីឡាករខ ਾਇ វខឺបាទកីឡាករမានែលបាកាន់ជីបាទរូបែនឌីអាសណាតាណាកេបាទខ្សែបំរើគឺរ៉ូត្រីហើយនិងប៊ិនដូស៊ីវ៉ាបំរើប្រយុទ្ធគឺមានរីយ៉ាត់မ៉ារេសបាទខេវិនឌេប្រ៊ូនបាទកីឡាក របស់នាមដំបងរបស់ក្រុម મેક્იუ Manchester City ឥឡូវយើងទៅមើលពីក្រុម RB Leipzig វិញម្ដងអ្នកចាំទីអាចមានបា Blašvic បាខ្សែការពារមាន Hans Tendüberg បាកីឡាករ Vadiol បា Auban Hendrick Haidaras បាកីឡាករ Laimer បា Timo Werner បា Emil Forsberg បាកីឡាករ Dominik ហើយនឹងខ្សែប្រយុទ្ធទូលមួយរូបគឺបាកីឡាករ André Silva បងប្អូននេះគឺជាចម្រើស11នាមដំបងរបស់ក្រុមទាំងពីរដែលគិតថានឹងមានវត្តមានសម្រាប់ការប្រកួតនៅរាត្រីនេះសម្រាប់ મેક્იუ Manchester City គឺពេញជើងតែម្ដងហើយប្រកួតនៅដីរបស់ក្រុម મેક્იუ ទៅទៀតបាទនោះគឺ ដីបៃត៍ハスタឌីមអញ្ចឹងយើងចូលទៅដល់ការទៅទស្សនារបស់យើងតាមម្ដង បាទសម្រាប់នៅរត្រីន oh, okay. hey, េះខ្ញុំគិតថាក្រុម મેક્იუ Manchester City នឹងអាចឡើងទៅការប្រតានៅពីរង្វាន់ UEFA Champions League បើនៅឋាននឹងឈ្នះទៅលើក្រុម RB Leipzig ហើយគ្រាប់បាល់វិញខ្ញុំគិតថាមិនក្រោមពី2គ្រាប់នោះទេបងប្អូនបាល់នេះច្បាស់ណាស់គឺនឹង Over ហើយអ្នកដែលគួរអាចបរំអ្នកដែលនឹងអាចរកគ្រាប់បាល់បាននៅក្នុងការប្រកួតនេះគឺកីឡាករ Ileling Haland ហ្នឹងហើយបាទគឺជាម៉ាស៊ីនគ្រាប់រកគ្រាប់បាល់របស់ក្រុម મેક્იუ Manchester City អញ្ចឹងយើងចូលទៅដល់បាការទន្ទៀងត attentes ជាមួយនឹង Correct Score វិញម្ដងសម្រាប់ការប្រកួតនៅរត្រីនេះខ្ញុំគិតថាក្រុម મેક્იუ Manchester City អាចនឹងយកចំណាទៅលើក្រុមអប ilc ក្នុងលទ្ធផល2ទល់នឹង1ឬក៏3ទល់នឹង1នៅក្នុងទឹកដីឥតិហាត់ স্টে ឌីអ៊មនេះគឺជាការទស្សន៍ទាយរបស់ខ្ញុំតែប៉ុណ្ណោះបងប្អូនអាចធ្វើការទស្សន៍ទាយពីលទ្ធផលរបស់បងប្អូននៅក្នុងវីដេអូនេះបានអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាការវិភាគរបស់ខ្ញុំបាទមានគុណមកស៊ីនៅលើប៉េ Page Cron Sport យើងនឹងជួបគ្នានៅការវិភាគក្រោយៗទៀត